ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអាសន្នធំហើយថ្ងៃនេះរកឃើញអ្នកឆ្លងជំងឺកូវីដ-19 ថ្មីចំនួន 676នាក់បន្ថែមទៀតដែលជាកំណត់ត្រាអាក្រក់បំផុតមិនធ្លាប់មាន ចាក់ក្រសួងសុខាភិបាលនៅថ្ងៃទី9ខែមេសាឆ្នាំ2021នេះបានជូនដំណឹងទៅកាន់ប្រជាពលរដ្ឋទាំងអស់ឲ្យបានជ្រាបថាថ្ងៃនេះក្រសួងបានរកឃើញអ្នកឆ្លងជំងឺកូវីដ-19 ថ្មីចំនួន 576នាក់និងមានអ្នកជាសះស្បើយចំនួន 70នាក់ចា៎ហេតុដូច្នេះ ហើយសូមប្រជាពលរដ្ឋទាំងអស់មេត្តាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ហើយចូលរួមទប់ស្កាត់ការរីករាលដាលជំងឺកូវីដ-19 នេះទាំងអស់គ្នាដើម្បីឲ្យមេរោគចង្រៃនេះឆាប់ស្បើយពីប្រទេសកម្ពុជាយើងក្នុងពេលឆាប់ៗខាងមុខនេះជាពិសេសត្រូវតែចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការ 3កុំ 3ការពារទាំងអស់គ្នាចា៎ ចាសហើយអត្តបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា